ទស្សនិកជនជាទីមេត្រីប្រធានអង្គការសុខភាពពិភពលោកបានលើកឡើងនៅក្នុងសម័យប្រចាំឆ្នាំដ៏សំខាន់របស់ ដោយសំខាន់របស់ដ-១៩ម ដែលធន់ទ្រាន់នឹងយើងនោះឡើយ។ប្រមុខអង្គការសុខភាពពិភពលោកហៅកាត់ថា ដ-១៩ តែមិនធន់ទ្រាន់នឹងយើងនោះទេ។ដូច្នេះមនុស្សរាល់គ្នាត្រូវជឿជាក់ទៅលើវិទ្យាសាស្ត្រហើយអ្នករក្សាការតស៊ូប្រយុទ្ធប្រឆាំងទៅនឹងវីរុសមួយនេះក្តីសង្ឃឹមតែមួយគត់របស់យើងគឺវិទ្យាសាស្ត្រដំណោះស្រាយនិងសាមគ្គីភាព។គួរជម្រាបផងដែរថានៅក្នុងសម័យប្រចាំឆ្នាំនោះផងដែរលោក